កំពូលប្តីគ្មានពីកំណរមិត្តភក្តិផឹកនៅផ្ទះតាំងពីភ្លឺរហូតដល់អាត្រៀតដល់ពេលស្រវឹងដល់កបែជាបបួលមិត្តភក្តិឡើងទៅបន្ទប់ប្រពន្ធហើយចាប់ដៃជើងប្រពន្ធជប់ដើម្បីឲ្យមិត្តភក្តិខ្លួនចូលទៅមានហេតុការណ៍ដ៏គួរឲ្យព្រាបអាលមួយបានកើតឡើងខណៈដែលមានរឿងដ៏គួរឲ្យហួសចិត្តមួយបានកើតឡើងដោយសារតែមានបរិមម្នាក់ក្រោយពេលផឹកជាមួយមិត្តភក្តិស្រវឹងក៏បបួលមិត្តភក្តិចាប់ដោះសម្ពត់អាវប្រពន្ធហើយចាប់ប្រពន្ធរបស់ខ្លួនរំលោភបោកបានសម្រេចទាំងពីរនាក់ហើយត្រូវបានប្រពន្ធប្តឹងឲ្យសមត្ថកិច្ចចាប់ខ្លួនតែម្ដងតែករណីនេះបានកើតឡើងកាលពីវេលារសៀលថ្ងៃទី20ខែមេសាឆ្នាំ2021នៅចំណុចផ្ទះរបស់ស្ត្រីរងគ្រោះដែលមានទីតាំងស្ថិតនៅក្នុងខេត្តឈុនបុរីប្រទេសថៃស្ត្រីរងគ្រោះមានអាយុ32ឆ្នាំមានលំនៅក្នុងភូមិកើតហេតុខាងលើចំណែកជនសង្ស័យជាប្តីអាយុ35ឆ្នាំជាប្តីស្រីរងគ្រោះនិងទី2មានអាយុ33ឆ្នាំត្រូវជាមិត្តភក្តិរបស់ស្ត្រីនារីរងគ្រោះនៅមុនពេលកើតហេតុស្ត្រីរងគ្រោះនិងប្តីនៅនឹងផ្ទះហើយក៏ស្រាប់តែឃើញមុខជនសង្ស័យម្នាក់ទៀតដែលត្រូវជាមិត្តភក្តិរបស់ប្តីបានយកម្ហូបអាហារនិងស្រាមកលេងផ្ទះក្រោយពីបានផឹកជុំគ្នាតាំងពីភ្លឺរហូតដល់ងងឹតរួចមកប្រពន្ធក៏បានឡើងទៅសម្រាប់មុនខណៈដែលប្តីនិងមិត្តភក្តិនៅតែបន្តផឹកស៊ីជាបន្តទៅទៀតមួយសន្ទុះក្រោយមកប្រពន្ធក៏បានស្រែកហៅប្តីឲ្យឡើងមកជួយគក់ច្របាច់ដៃជើងឲ្យដោយលឺដូច្នេះបរោះជាប្តីបានបបួលមិត្តភក្តិដែលមកលេងផ្ទះនោះឲ្យឡើងទៅជួយនៅពេលឡើងទៅដល់មួយសន្ទុះក្រោយមកស្រាប់តែប្តីបានដោះសម្លៀកបំពាក់របស់ប្រពន្ធចេញហើយក៏បានប្រាប់ឲ្យបរោះជាមិត្តភក្តិនោះធ្វើសកម្មភាពចាប់ប្រពន្ធខ្លួនខណៈខ្លួនជាអ្នកចាប់ដៃជើងប្រពន្ធកុំឲ្យរឿងនៅពេលដែលបរោះជាមិត្តភក្តិបានធ្វើសកម្មភាពបានសម្រេចហើយបរោះជាប្តីក៏បានចូលទៅធ្វើសកម្មភាពចាប់ប្រពន្ធរបស់ខ្លួនម្ដងបន្ទាប់ពីមិត្តភក្តិរបស់ខ្លួនរហូតបានសម្រេចដែរក្រោយមកខុតខ្លួននៅចំពោះមុខសមត្ថកិច្ចជន់សង្ស័យជាប្តីបានសារភាពថាពិតជាបានធ្វើបែបនេះពិតមែនឯមូលហេតុគឺដោយសារតែខ្លួនស្រវឹងខ្លាំងពេកបន្ទាប់ពីសាកសួររួចរាល់សមត្ថកិច្ចបានរៀបចំបញ្ជូនខ្លួនជនសង្ស័យទាំងពីរនាក់ដើម្បីចាត់ការបន្តតាមនីតិវិធីសូមអរគុណបងប្អូនទាំងអស់គ្នា